អ្នកណាគេតែ Honda អត់មានពិបាក Honda CB នេះក៏ដោះប៊ូស៊ីចង់មកព្រឹកធុញមែនតើផលិតម៉ូតូមកឲ្យគេដោះវេទនាម្លឹងម្លឹងដោះតើប៊ូស៊ីមួយដោះធុងសាំងមកដោះអត់បកួយផងដោះខ្ទេចដោះខ្ទីអាសូថាប៊ូស៊ីនឹងចំណេញ100000ប៊ូស៊ីមួយចំណេញ10000នេះនឹងដោះឡើងមកព្រឹកឲ្យបងប្អូនដឹងមិនទេអាថ្ងៃមុនណាគេឲ្យខ្ញុំដោះអគុយខ្ញុំមានរកអគុយគេឃើញណាខ្ញុំរកឡើងមកព្រឹករកអគុយអត់ឃើញណាអគុយវានៅក្រោមធុងសាំងអានេះបងប្អូនហើយហើយ CB កម្លាំង150នេះបងប្អូនមានបញ្ហាឆ្លក់ឆ្លក់ឡើងទៅប៉ាអ៊ូលអ៊ូលថប់ថប់ក្រោយមានបញ្ហាទៅលើម៉ូទ័របូមសាំងវាសោះម៉ូទ័របូមសាំងវាច្រេះពុកដាច់ខ្សែអស់បាត់ហើយហើយខ្ញុំក៏មិនអាចជួសជុលបានដែរមានតែដូរថ្មីហើយដូរថ្មីខ្ញុំអត់មានទេខ្ញុំធ្វើការកំងសិនខ្ញុំកំងម៉ូទ័រនេះពីសហរដ្ឋអាមេរិកសិនទម្រាំតែមកដល់មួយអាទិត្យជាងណោះបើនិយាយជារួមទៅម៉ូតូនេះបងប្រុសម្ចាស់ម៉ូតូឲ្យខ្ញុំធ្វើមកស្អាតហើយម៉ូតូនេះមិនមែនមានបញ្ហាតែម៉ូទ័របូមសាំងទេគឺមានបញ្ហាតាំងប៊ូស៊ីតាំងលៀងកគេតាំងធ្វើបូមក្រោយនិយាយទៅបីមុនមុខដែរបើគិតជាលុយវាមកល្មមដាក់រយៈចាក់ពេលល្ងាចអីចឹងទៅតែក៏ធុញមែនតើយើងនៅស្រុកស្រែធុញឲ្យរឿងអត់គ្រឿងបន្លាស់ហ្នឹងកំងគេម្ដងម្ដងវេទនាអាជួនកាលផ្ញើមកខុសទៀតអាពេលខ្លះខ្ញុំប្រាប់គាត់មិនច្បាស់អាពេលខ្លះគាត់ដាក់អវ៉ាន់ឲ្យមិនត្រូវហើយក៏ផ្ញើត្រឡប់ទៅវិញមានអីម្ចាស់គេទេសួររហូតសួរតែហើយនៅជើងដំអីហើយនៅគាត់ថាគាត់អត់បញ្ញាប់ទេតែសួរតែហើយនៅហើយខ្ញុំក៏បានប្រាប់គាត់តែចិត្តហើយហើយតែចិត្តហើយហើយចុះមាននិយាយទៀតមានថាចិត្តហើយបើអវ៉ាន់មិនទាន់ដល់ផ្ទះហងឲ្យថាមកចុះអាចចឹងមកថាជាងម៉ូតូស្រុកស្រែវាមិនដូចជាងម៉ូតូនៅពេញទេជាងម៉ូតូគេនៅពេញអត់សូវដាក់អវ៉ាន់ច្រើនច្រើនមកទេគេដោះមកគេឃើញខូចអីគេយកទៅទិញផ្លែតគេខ្វះគ្រឿងអីក៏ដោយគេទៅធ្វើអីលឿនលឿនណាមិនយើងជាងស្រុកស្រែម្ចាស់គេមករកសួរបើថាអត់មានគេអត់ធ្វើទេទោះតែនោះទុកចិត្តយើងណាទើបគេទុកម៉ូតូឲ្យយើងធ្វើអញ្ចឹងមកថាសម្រាប់ចិត្តថាបើនៅស្រុកស្រែគឺវាពិបាកម្យ៉ាងដែរតែក៏មិនអីធ្វើមិនទេតាមមណាទៅជាងម៉ូតូស្រុកស្រែជាងម៉ូតូនៅពេញវាម្យ៉ាងម្នាក់ទេសំខាន់អត់តែយកលុយគេបានអាចាក់ចាក់ពេលងាយទៅបានហើយ អាកាចាស់ហ្នឹងផឹកមួយជាងដំបាត់ហើយ។